កូនណាខំរៀននេះធំឡើងអញ្ចឹងហើយសួរតែពេលបានប្តីបានប្តីទៅធ្វើការធំមែនអត់ទេរបៀបរបៀបគ្នាហ្នឹង ហេអ៊ីថៃហ្នឹង ខ្ញុំគាត់ទៅឧទាហរណ៍កូនខ្ញុំមើលទេ អាហើយយកជីវិតខ្ញុំទៅឧទាហរណ៍ឲ្យកូនមើលចឹង ឃើញទេលទ្ធផលរឿងញៀនអញ្ចឹងខូចអនាគតមនុស្សមួយបាត់ទៅនេះ អាយប៉ែនេះស្កៅទេ កូនឯងឃើញទេលេស្គាល់ចាស់ស្គាល់តូចមកហើយនឹងបើមានកវិតវាសម្លាប់យើងចោលទៅណាស្អីគ្រឿងញៀនហ្នឹងហើយកូនសង្ឃឹមតែលើប្តីអាហ្នឹងលើកទីដង្ហើមគេដោអីហ្នឹងវៃពុំពេញរៀនសូត្រទៅមកដល់អូទេអូបន្លាយតាមផ្សារអញ្ចឹង បាក់ឡានឲ្យមេខ្ញុំ កូនឯងឃើញអត់ការងារតែកម្លាំងចឹងហើយតើអត់កម្លាំងចាប់ហើយអត់ដូចចំណេះដឹងទេ អឺបែកឆ្នាំគេមុខដូចឆ្មាអងអឺយាយបីសាច់នេះ អូចែចែមើលខ្ទឹមសខ្ទឹមក្រហម1គីឡូចែនេះល្អល្អណាចែយកយក1គីឡូបោះលុយបោះអង្គការចែអើយនេះនោះឡើងល្អល្អណាខ្ញុំធូរថ្លៃឲ្យចែ កូនឃើញអត់ ថៃម៉ាក់ ហ៎ ចុះមកឲ្យកូនខំប្រឹងរៀនហ្នឹងកូនណាខំរៀននេះធំឡើងអញ្ចឹងលក់ដូរក្រោមហាត់ខៃខ្វេខ្លាក់ហើយជួយតែក្តៅអត់ ក្តៅ ចឹងធ្វើខំរៀនប្រឹងប្រែងរៀនសូត្រពេលដែលធំឡើងយើងមានចំណេះដឹងធ្វើការក្នុងម៉ាស៊ីនត្រជាក់ប្រាក់ខែពាន់ពាន់ប៉ុន្តែចង់បានអត់ ចង់ ហើយជួយតែពេលបានប្តីបានប្តីទៅធ្វើការធំមែនអត់ទេរបៀបរបៀបគ្នាហ្នឹង ហេអ៊ីថៃហ្នឹង ខ្ញុំគាត់ទៅឧទាហរណ៍កូនខ្ញុំមើលទេ អាហើយយកជីវិតខ្ញុំទៅឧទាហរណ៍ឲ្យកូនមើលចឹង ខ្ញុំឲ្យកូនខ្ញុំឃើញជីវិតពិតចេះស្ដែងចឹងចឹង អេ មកពីអីមកពីអត់ខំរៀនអញ្ចឹងមកម៉ែកូនខំរៀនហ្នឹងណា អេថៃហ្នឹងខំរៀនមិនខំរៀនស្អីចែងចិត្តតែនិយាយមកចែងមិនលើកូនរៀនឲ្យរៀនទៅអ្នកខ្លះគេមានតាមជីវភាពគ្រួសារគេដែរបើគេអត់ឲ្យគេរៀនខ្ពស់ល្មិច ចាំខ្ញុំឲ្យកូនខ្ញុំខំរៀនហ្នឹង អត់ទៅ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 ឆ្ងាយទៅទៅរៀនណារៀនទៅ អត់ទទួលស្គាល់ការពិតទេណា ហេការប៉ិនមិនការប៉ិនស្អីទៅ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  ខ្ញុំចង់ឲ្យកូនខ្ញុំឃើញជីវិតតែពិបាកអញ្ចឹង ហាជីវិតអីទៅទៅចែងរស់តាមជីវិតចែងទៅជីវិតខ្ញុំគេរស់តាមជីវិតខ្ញុំទៅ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 បាត់ទៅអ្នកមានមកពីណាហ្នឹងហ៎ ឃើញទេហើយកូនឯងឃើញដែរចឹងមកម៉ាក់ចង់ឲ្យកូនឯងមកសារជាមួយម៉ាក់ហ្នឹងណាឃើញពីជីវិតពិតចេះស្ដាយទាំងអស់ហើយនេះម៉ាក់តែតែបដៅកូនឯងថាម៉េចពេលធំឡើងកុំចង់សាកកុំចង់ដឹងកុំចង់លឺស្រាលបែងជាពិសេសគ្រឿងញៀនឃើញទេលទ្ធផលគ្រឿងញៀនអញ្ចឹងខូចអនាគតមនុស្សមួយបាត់ទៅនេះ អាយប៉ែនេះស្កៅទេ កូនឯងឃើញទេលេស្គាល់ចាស់ស្គាល់តូចមកហើយជេរម៉ាក់ទៀតលេស្គាល់មនុស្សហើយពិសេសអីពិសេសគ្រឿងញៀន យប៉ែនេះគ្រឿងញៀនគ្រឿងញៀនយប៉ែឲ្យស្កៅមែន នឹងបើមានកវិតវាសម្លាប់យើងចោលទៅណាពិសេសអីគ្រឿងញៀនហ្នឹងហើយ ចាក់មិនមានយប៉ែនេះស្កៅទេ ហេហេឯងថៃហ្នឹងមកថាគេញៀនឆ្នាំញៀនអីពេញហ្នឹងចឹង ព្រោះវាញៀនឆ្នាំអី ហេគាត់ហត់គាត់ពិបាកអូបន្លែក្នុងផ្សារហ្នឹងតើគាត់ចាំគាត់4 5នាក់នៅផ្ទះហ៎ហេអីនេះថៃហ្នឹងអ្នកមានមកពីណា មកពីណាក៏ដោយដឹងត្រឹមអញមាន ហេមកពីណាទៅហ្នឹងវិញទៅដាក់ប្រធានជីហ្នឹងឥឡូវទៅអ្នកមានឈួតឈួតអញ្ចឹង ទិញអីហ្នឹង ទិញពងទាចែ ធ្វើអីដល់អីដល់ថ្ងៃហ្នឹង អូខ្ញុំនៅផ្ទះមើលកូនចែ ជិបប្តី ដែលខ្ញុំធ្វើការ អញ្ចឹងដូចចៅលឺប្តី ចែលុយប្តីមិនចែ អាហ្នឹងចៅលឺប្តី ខ្ញុំនៅផ្ទះមើលកូនកូនចៃប្តីខ្ញុំធ្វើការហ្នឹងឲ្យចែកគ្នារកស៊ីចែ ឃើញអត់ដូចម៉ាក់ប្រាប់ខ្លួនឯងអញ្ចឹងម៉ាក់តែតែបដៅខ្លួនឯងថាម៉េចកូនសង្ឃឹមចៅលឺប្តីអាហ្នឹងលើកទីដង្ហើមគេដោអីហ្នឹង អេចែមិនបានមកយកជីវិតខ្ញុំប្រៀបធៀបចឹង ខ្ញុំឧទាហរណ៍ឲ្យកូនខ្ញុំមើល អេឧទាហរណ៍ឧទាហរណ៍ណាកុំយកជីវិតខ្ញុំទៅឧទាហរណ៍ ខ្ញុំចង់ឲ្យកូនខ្ញុំឃើញជីវិតពិតជាក់ស្ដែងអញ្ចឹង អេជាក់ស្ដែងជាក់ស្ដែងយកអ្នកណាប្រៀបធៀបប្រៀបធៀបទៅកុំយកជីវិតខ្ញុំប្រៀបធៀបទៅអ្នកមានអីឈួតឈួតចឹងចាញ់ណាអីចែមើលឃើញណាអ្នកមានអីឡប់ឡប់ចឹង ខ្លួនឯងឃើញអត់នឹងគេថាល្ងង អីពងទៀត អូនឈប់មកនេះខ្លួនឯងឃើញអត់វៃពុំពេញរៀនសូត្រទៅមកដល់អូទេអូបន្លាយតាមផ្សារអញ្ចឹងហើយខ្លួនឯងនេះម៉ាក់មានលុយរៀនហើយហើយខំប្រឹងរៀនកុំឲ្យវាទៅនេះវាអញ្ចឹងនេះ អេអីមិនបានដែរប្រៀបធៀបជីវិតគេគ្រប់គ្នាចឹង ថាវាទៅ អូនទៅអូនទៅចេះតែមានហ្មង អូនកាហ្វេខ្ញុំបាននៅអ៊ីទេមិនចូលមើលមុខខ្ញុំអញ្ចឹង ធ្វើការងារមិនបែរជួយខ្មៅអញ្ចឹង ខ្ញុំគេ ហ្នឹង ខ្ញុំបាក់ឡានឲ្យគេ បាក់ឡាយទេ បាក់ឡានឲ្យមេខ្ញុំ ស៊ីប្រាក់ខែមែន អាហ្នឹងប្រាក់ខែ អូគេទៅណាតាមគេអញ្ចឹងទៅ គាត់ទៅណាទៅតាមគាត់ ខ្លួនឯងឃើញអត់ការងារតែកម្លាំងចឹងហើយតើអត់កម្លាំងចប់ហើយអត់ដូចចំណេះដឹងទេ អា យើងមានចំណេះដឹងយើងប្រើការបានរហូតដូចពូនេះ ការងារប្រើកម្លាំងដោយសារអីដោយសារអត់ចំណេះដឹង អេអីថៃហ្នឹង ខ្ញុំឧទាហរណ៍កូនខ្ញុំមើល អើយកជីវិតខ្ញុំទៅឧទាហរណ៍កូននេះឯងមើលចឹង ឧទាហរណ៍ជីវិតពិតជាស្ដែងចឹង តែយកជីវិតអ្នកណាយកទៅទៅមកយកជីវិតខ្ញុំទៅឧទាហរណ៍គេចឹងអ្នកមានចេះដឹងមកពីខាងណាហ្នឹង អត់ទទួលស្គាល់ការពិត អីការពិតទេគេមកដល់ព្រៀបធៀបជីវិតគេឲ្យកូននេះឯងមើលផ្ទាល់ផ្ទាល់ចឹងនោះទៅយកជីវិតគេនោះតែដុកទ័រទៅទៅប្រាប់គេទៅអីបែកឆ្នាំគេមុខដូចឆ្មាអងអីយាយបីសាច់នេះ ហើយមែនបង មកឈប់ពិចារណាឧទាហរណ៍ជីវិតខ្ញុំឲ្យកូនគាត់មើលស្អីណាប្រើកម្លាំងប្រើចំណេះដឹងណានោះឲ្យកូនប្រឹងរៀននោះ ហើយខ្ញុំចឹងដែរតើ ឯងថៃដែរ ឈប់ពិចារណាខ្ញុំថាលក់ហាក្តៅបែកញើបែកអីនេះ ហើយខ្ញុំក៏អញ្ចឹងដែរមកពិចារណាខ្ញុំឯណាស្អីខ្ញុំដេកស៊ីកម្លាំងញើសឈាមប្តី អូយាយមកពីខាងណាបែកទេ ដែរ តែតែ ទេមិនដែរ ធ្លាប់ឃើញមកហ្វាហ្នឹងណា មិនដែរឃើញទេ អោខ្ញុំទៅចម្លែកដែរហ្នឹង តែឃើញលើកទី1នេះ មានពេលចង់បែក អូដឹងអ្នកមានប្រភេទអីទេណា អាណតកូននោះ ហ្នឹងហើយ មិញនេះឯងដែរ ចា ថាអីថាគេឯងអីគេ ថាខ្ញុំដេកស៊ីកម្លាំងញើសឈាមប្តី អូមកបានសម្ភារឯងទៀត សម្ភារខ្ញុំ មកឈរសម្ភារខ្ញុំដែរ ហ្នឹងហើយថាប្តីលែងក្បាលទៅខ្ញុំដឹងតែងាប់ហ្មងថា អូ ខ្ញុំចឹង ឯងឥឡូវឈប់ធ្វើការចុង អូខ្ញុំឈប់ឯងបងខ្ញុំកូនខ្ចី អូឯងកូនចៃបានខែហើយ កូនខ្ញុំចិត្តពីរខូបទេបង អូចិត្តពីរគូហើយ ចាតែមានអ្នកមើលកូនអញ្ចឹងប៉ាវាខ្ញុំឈប់មើលកូនអញ្ចឹង អើផ្លេចផ្លេចគេកូនចិត្តពីរគូទៀតហើយ ចា អេមើលរៀងគេ ទេបង អានេះនៅកំមុំមានមាននេះអាយមិនមែនរៀងចឹងទេ ខ្ញុំមុន75គីឡូ ឥឡូវនេះបាន ឥឡូវសល់65 អានេះឲ្យឡើងបានហើយ អូមិនដឹងទេបងតែដឹងតែឡើងរហូតនេះ ឲ្យឡើងទៅមិនដែរស្រួលខ្លួនអត់ អត់ហ្នឹងហើយ ហើយមិនសួរនេះអានេះឲ្យប្រើ skinny មែនគេ ស្បត់បងប្រាស្គីនេះមែនតើ ហ្នឹង ហ្នឹងហើយ ពេលឲ្យស្រកទៅមិនដែរ ពេលស្រកទៅវាស្រួលខ្លួនអត់ ខ្លួន ហត់ លែងលើកឡើងលែងហត់ដូចមុនណា ចា លែងប្រឈមជំងឺផ្សេងផ្សេងឯងធាត់មិនស្រួលទេធាត់ឯងប្រឈមជំងឺផ្សេងផ្សេងត្រូវអត់អានេះឲ្យហ៊ានស្បត់អត់ ខ្ញុំប្រាស្គីនេះមែនបងស្បត់ មកមកទិញពីអញ និយាយពីរឿង skinny ខ្ញុំមិនមែនចេះតែអ៊ូតមិនមែនចេះតែថាទេបងប្អូនណាជប់អាលមើលអ្នកណាមើលត្រឹមខ្ញុំសិនណាបងប្អូនមើលរៀងមើលពោះខ្ញុំសិនណាហើយកុំថាមិនប្លែកមិនស្រកបងប្អូនមើលកាលមុននេះបងប្អូនមើលមុខហើយមើលក្បាលពោះណាគឺថាអ្នកប្រមឹកចំទូត្មងនេះកុំតែខ្ញុំកម្មវិធីញឹកញាប់ហើយណាមួយខ្ញុំឲ្យមានតែចង់ស្អាតចង់ស្វិលដូចគេក្មេងនេះទេបងប្អូនខ្សែឥឡូវហើយហ្នឹងហើយនេះរំដួលលក់មកជូរក្មួយស្រីខ្ញុំបងប្អូនរំដួលព្រៃវែងនេះបងប្អូនណាមើលឥឡូវនេះស្រក15គីឡូហើយបងប្អូនហើយមើលកាលទៅយក skinny នៅផ្ទះខ្ញុំថ្ងៃត្បូងនេះ ថ្ងៃទៅយកមកប្រើត្បូងបងប្អូនមើលមុខមើលពោះមើលរាងមើលដូចមីងដូចម៉ែហើយកាលនោះបងប្អូននេះដូចជាប្រើអស់4 5ទីបឥឡូវដល់គោលដៅហើយ3 4ថ្ងៃមួយអាទិត្យគាត់ញ៉ាំតែមួយគ្រាប់ទេបើប្តីគាត់ឈប់ឲ្យប្រើតែហ្មងព្រោះស្វែលជាងកាលនេះទៀតគីឡូតិចជាងកាលនៅក្រមុំទៀតហើយនេះមួយទៀតបងប្អូននេះចដូនមួយខ្ញុំបង្កើតតែម្ដងដែរចូលក្នុងរឿងខ្ញុំម៉ាស៊ីនម៉ាស៊ីនដែរស្រក2ដល់10គីឡូហើយគាត់សុំតែ3គីឡូទីទេក៏ដល់គោលដៅរបស់គាត់ហើយហើយបងប្អូនមើលនេះនេះគាត់ថតក្នុងរឿងរបស់ខ្ញុំដែរកាលប្រហែលខែមុននេះបងប្អូននេះ មុននឹងប្រើបងប្អូនមើលមុខមើលពោះមិនមើលអីមើលតែមុខក៏បានដែរនោះហើយមើលពោះណាមិនមែនចេះតែថាទេចាំមិនថាខ្ញុំប្រើមកពូជណាបងប្អូនដើររក BA ណាដើររកអ្នកប្រម៉ូតណាដែលប្រម៉ូតឲ្យប្រើមកពូជដូចខ្ញុំណាផលិតផលខ្លះ BA ក៏ដូចជាអ្នកប្រម៉ូតអត់ហ៊ានប្រើដូចខ្ញុំទេខ្ញុំគឺថាប្រើមកពូជបងប្អូនចឹងមិនថាមិនមែនជាថាទេស្បត់និយាយថ្ងៃស្មានហ្នឹងពួកគាត់ស្រកគីឡូហើយគឺថាធ្វើការលែងហត់ដូចមុនហើយលែងសូវឈឺដូចមុនបងប្អូនណា skinny នេះគឺថាមិនមែនជួយឲ្យតែរាងស្អាតទេគឺថាជួយសុខភាពទៀតជួយយ៉ាងម៉េចបងប្អូននៅពេលដែលយើងឡើងគីឡូគឺថាលើសខ្លាញ់លើសជាតិស្ករឆាប់ហត់ប្រឈមជំងឺផ្សេងផ្សេងៗដល់ទៅពេលស្រកគីឡូទៅគឺថាពួកគាត់ស្រួលខ្លួនលែងសូវឈឺដូចមុនវាជួយសុខភាពចឹងណា skinny គឺជាប្រភេទគ្រាប់ធញ្ញជាតិទេបងប្អូនមិនមែនជាប្រភេទថ្នាំសម្រទេក្មេងអាយុ12ឆ្នាំឡើងក៏ប្រើបានដែរបើសិនជាប៉ះពាល់សុខភាពគេមិនហ៊ានចេញឲ្យក្មេងអាយុ12ឆ្នាំប្រើបានទេមានការទទួលស្គាល់ត្រឹមត្រូវពីក្រសួងសុខាភិបាលបងប្អូនផលិតផលអាមេរិកបើបងប្អូនចង់ទិញមកទីបឲ្យស្រកដល់គោលដៅមិនបាច់ទិញទេខ្ញុំអត់ណែនាំទេនាំតែអន់ចិត្តជាមួយខ្ញុំទេព្រោះថាបងប្អូនកូនក្មួយខ្ញុំគេប្រើសិត4 5ទីបឡើងហ៎ហើយសម្រាប់បងប្អូនដែលចង់ទិញប្រើបងប្អូនអាចរកទិញបានតាមតារាងចែកចាយដែលផុសលក់ឬក៏អាចរកទិញបានតាមតូបគ្រឿងក្អោបនៅតាមផ្សារបងប្អូនណាបើមិនចឹងទេឆាតទៅ page ក្រុមហ៊ុនបងប្អូននេះផ្សារធម្មជាតិ24បងប្អូនហ្នឹងហ្នឹង page ហ្នឹង page ក្រុមហ៊ុនឆាតទៅបាទមិនថាចង់ទិញយកទៅប្រើឬក៏ចង់ចូលតារាងចែកចាយយកទៅលក់បន្តទេឆាតមកបាទ